ូមជូនរឿងឃាតកម្មស្នេហ៍ពិឃាតបេះដូងភាគទី20ក្រោយការយកស្រោទៅវិញទៅមកហើយនោះពួកគេទាំង3នាក់រួមទាំងចេកដាឡាក៏នាំគេចេញមកក្រៅយ៉ាងរហ័សដែលជួយគ្រាគ្នាទៅវិញទៅមកមិនខ្វល់នឹងទ្រព្យសម្បត្តិដ៏មានតម្លៃនៅក្នុងទូដែននោះឡើយមិនយូរប្រហែលក្រោយពេលដែលឆ្លងកាត់ឧបសគ្គមួយចំនួនអ្នកទាំងបងក៏បានចេញមកខាងក្រៅយ៉ាងមានសុវត្ថិភាពខាលីអេក្លេតើសំឡឹងបន្តសម្ងាត់នោះម្ដងទៀតបន្ទាប់មកក៏ហូតយកគ្រាប់បាយតូចមួយដែលគេកែច្នៃឡើងមកដោតយ៉ាងណែនមុននឹងស្វែងប្រកាសដំណឹងទាំងអស់គ្នាក្រាបចុះក្រោយពេលដែលសម្ដេចនោះលាន់ឡើងខាលីអេគប់គ្រាប់បាយនោះចូលទៅខាងក្នុងបន្ទប់សម្ងាត់ភ្លាមក្នុងបំណងគំទេចគ្រប់យ៉ាងចោលព្រោះបើវានៅតែមានមនុស្សនៅតែអាចមានគ្រោះថ្នាក់បន្តបន្ទាប់ព្រោះតែភាពលោភលន់ទោះដឹងថានោះគឺជាញើសឈាមរបស់ប៉ាអនាគតប៉ាក្មេងប៉ុន្តែគេចាំបានបំផ្លាញវាចោលដើម្បីសេចក្តីសុខរបស់អ្នកគ្រប់គ្នាអណ្ដាតភ្លើងពណ៌ក្រហមឆាបឆេះយ៉ាងសន្ធោសន្ធឹងក្រោយពេលដែលគ្រាប់បាយធ្លាក់ទៅប៉ះនឹងផ្ទៃបន្ទប់មិនយូរប៉ុន្មានបន្ទប់សម្ងាត់ដែលត្រូវបានរៀបចំឡើងពេញដោយភាពឆ្នៃប្រឌិតក៏ធ្លាក់ចុះបាក់ស្រុតមើលលែងយល់សតសំតាជាកន្លែងបាក់បែកមួយដែលគ្មានបានកែតែអស់គ្នាមិនអីទេមែនទេពួកយើងមិនអីទេទុបទឹងសពពេលដែលស្ថានភាពកំពុងតែវឹកវរប៉ូលីសម្នាក់បានជិះសម្ដៅមករកអ្នកទាំង4លោកនាយប៉ូលីសម្នាក់នោះហោះចុះពីលើក្នុងសេះបន្ទាប់មកក៏ដាក់ដៃវ័នទាគោរពក៏ព្រោះតែមុនពេលដែលមកចេកដាឡាប់ដឹងប៉ូលីសអំពីរឿងរ៉ាវអាក្រក់របស់រ៉េហ្វ័រដេនតំណាងគ្រប់គ្នាអាចដឹងថាក្រុមប៉ូលីសឆ្នាំទាំង3នៅទីនេះមានរឿងធំហើយលោកនាយភ្លើងឆេះប៉ោះប៉ូលីសថាម៉េចមានភ្លើងឆេះហ្វេណាដូអូទៀនឡាងទាំងភ័យស្លន់ស្លោព្រោះនៅទីនោះមានក្មេងស្រីមិនដឹងរឿងម្នាក់កំពុងតែជាប់ទោសដោយភាពអយុត្តិធម៌យើងត្រូវទៅមុនហើយរឿងក្នុងយប់នេះពួកឯងដោះស្រាយចុះក្រោយពីផ្ដាំផ្ញើហៅសង្តែមិនទាន់ប៉ូលីសកំឡោរូបស្អាតក៏ប្រញាប់ចាកចេញលឿនស្លាវតោក៏បំណងប្រញាប់ទៅប៉ោះប៉ូលីសតែបុកពោះភពភឹមក្រោយពេលដែលហ្វេណាដូចាកចេញទៅបានស្ទាំងដ៏មានអំណាចរបស់ខាណេអូក៏ហៅសម្ដាមរ៉ូអ្នកកំឡោះអនុលើជឿនរបស់វាក៏មានជាប់ជាប់នៅសារមួយច្បាប់គាត់តែបើកអានភ្លាមចាកស្ថានខ្នាតយ៉ាក់ក៏បញ្ញាប់ចាក់ចេញទៅភ្លាមដោយភាពបញ្ញាប់បញ្ញាដូចគ្នាដោយផ្លេចគិតរឿងស្ថានរបូតដែលស្ពីជាប់នៅនឹងខ្លួនទៅដល់ចុងក្រោយនៅសល់តែខាលអេនៅបរិសុទ្ធចំណាដែលដឹងខ្លួនខុសមកបោះស្រាយការពិនក៏ប្រតែចិត្តបារម្ភចំពោះឆេលអាមានចរន្តខ្លាំងដូចគ្នាអ្នកកំឡប់បានប្រកួតរឿងនេះឲ្យទៅមោហានដោះស្រាយជាបន្តអសន្នក្រោយពេលដែលមានប៉ូលីសមកដល់មោហានដែលកិច្ចខ្លួនពីមេកាម៉ៃពីព្រឹកមិញក៏ចេញមកដោះស្រាយចំណែកគេត្រូវតែទៅរកឆេលអាសិនដើម្បីឲ្យដឹងច្បាស់ថានាងមានសុវត្ថិភាពឬអត់ម្ដាយនឹងកូនបានសុខទេក្នុងចិត្តរបស់គេនៅមិនសុខតតែសោះអ្នកកំឡោះប្រញាប់បំផាយសៃយ៉ាងលឿនទាំងកដាររាត្រីស្ងាត់ជ្រងំប៉ុន្តែមានរបួសមានឈាមហូរសងសងប៉ុន្តែគេមិនអាចឈប់បានគេចង់ឲ្យទៅដល់កន្លែងជាក្រុងឆាប់ឆាប់នឹងអាចបានជួបនាងព្រមទាំងសុំទោសរាល់ទោសកំហុសទាំងឡាយដែលគេបានធ្វើទៅលើនាងដំណក់ឈាមពណ៌ក្រហមស្រស់ហូរចេញពីជើងមមកាត់តាមជើងខោរហែកសក់ចុះមកក្រោមតាមដំណក់ទឹកភ្លៀងដែលបាក់ស្រែកយ៉ាងខ្លាំងមកលើផ្ទៃដីជីក្រុងដែរជីជីដែរជាតំបន់ដែលសបោភ្លៀងធ្លាក់នៅពេលយប់ស្ទមសាដមមតំព្យាយាមរត់ទៅមុខតាមម្ចាស់ប្រុសដែលកំពុងតែខ្សត់ខ្សោយកម្លាំងបញ្ជាខាលអែព្យាយាមជីកាត់ភ្លៀងធំដែលសើស្របជោគរងងាញ័រញាក់ចំណេះទៅជួបបណ្ដោះចិនតែកំពុងតែស្ដោតស្ដោគ្មានដំណឹងមិនខ្វល់ថាពេលនេះគេកំពុងតែរងរបួសចុកខ្លួននោះឡើយជើងមុំដែលកំពុងតែឈឺស្រាប់វាកាន់តែឈឺខ្លាំងឡើងពេលដែលតាភ្លៀងដាច់រយៈដូចជាទឹកកកស្រោចជោកលើរបួសរបស់គេឲ្យកាន់តែឈឺផ្សាឆេលីអាអូនចាំមិនទៅហើយពេលនេះបងកំពុងតែទៅជួបអូនហើយអូននឹងកូនធ្វើតែមិនអីពួកយើងត្រូវតែមានមង្គលការមួយសម្រាប់អេសឡែនរបស់ពួកយើងបងសុំទោសបងសន្យាថានឹងមិនធ្វើឲ្យអូនឈឺចាប់ទៀតនោះឡើយអូនត្រូវតែភ្ញាក់ឡើងហើយរញាំដាក់បងខាលីអេតន្ទឹងហៅឈ្មោះក្រុមឆ្នាំឆ្នាំដែលពេលនេះគេមិនដឹងថានាងមានសុខទុក្ខឬអត់ក្នុងបេះដូងរបស់គេពេលនេះដូចជាបន្លាជាច្រើនចាក់មិនឲ្យជុំមិនឲ្យឈឺចាំតែគេឈឺស្រងទៅសពទៅហើយត្រាប់មិនបានពេលដែលនៅឃើញរូបភាពដែលឆេលីអាត្រូវបានច្រានឲ្យឌូហើយមានឈាមហូរចុះមកគួរឲ្យរន្ធន់បងសុំទោសបុត្រាច្បងនៃអូមែនដឺសែសុំទោសដោយសម្លេងញ័រដូចលីឡាំនឹងសម្លេងយំហើយក៏ប្រដៅអំហាយសេះឲ្យកាន់តែលឿនខ្លាំងឡើងដើម្បីឲ្យទៅដល់កោដៅឆាប់ឆាប់អ៊ូបឹបខាលអេហក់ចុះពីសេះយ៉ាងរហ័សមិនគិតជាងឈឺក្រោយពេលដែលមកដល់ផ្ទះរបស់ម៉ាលេកាបន្ទាប់មកគេក៏ផ្ទ
ូវងអស់ជាតែមានរបួសដាប់បង្ខ្ញាប់បង្ខ្ញាត់សម្ដៅទៅបន្ទប់ដែលគេយកឆេលអាទៅជាបាននៅទីនោះអ្នកកំឡោះជូនអញ្ចាបន្តិចពេលដែរឃើញចេសអង្គុយនៅខាងក្រៅដាក់តាមមុខក្រៀមក្រំក្នុងចិត្តរបស់គេចាប់ដើមមិនសួរភ្លាមចេសឆេលអានាងយ៉ាងមិនទៅហើយខាលអេខ្សែបណ្ដាំងនឹងសំឡេងភ្លៀងធ្លាក់ទៅទៅកាន់កូនចៅក្រំមកគាត់ទាំងចិត្តអន្ទះសាចេសងមុខឡើងសម្លឹងអ្នកកំឡោះដល់ក្ដីត្រេកអូព្រមទាំងស្ទូក្រោកឡើងភ្លៀងអ្នកប្រុសមកវិញហើយពិតជាល្អខ្លាំងណាស់អ្នកប្រុសបាត់ទៅយូរខ្លាំងម្ល៉េះខ្ញុំស្មានថាអ្នកប្រុសត្រូវគេធ្វើអបតើកំតល់គិតរឿងនេះអីពេលនេះប្រាប់សិនមកថាឆេលអានាងយ៉ាងមិនទៅហើយខាលីអេបន្តសួរដោយភាពចង់ដឹងក្នុងទូនរបស់គេសឹងតែផ្ទុះបែកទៅហើយអ្នកនាងមិនអីទេអ្នកប្រុសតូចដែរនៅក្នុងផ្ទៃក៏មិនអីដែរពេលនេះគាត់កំពុងតែសម្រាកហើយមលកាក៏នៅចាំមើលថែទាំដែរល្អណាស់ខាលីអេរញ៉ាំដល់ភាពត្រេកអូព្រមទាំងបោះចំហៀនបងខ្ញាប់ខ្លួននឹងចូលទៅខាងក្នុងប៉ុន្តែក៏ទៅកូនចៅចាប់ដៃជាប់អ្នកប្រុសកុំចូលទៅអីថាម៉េចសំទោសអ្នកប្រុសពេលនេះនាងឆេលីអាប្រាប់ថាមិនអោយអ្នកប្រុសចូលទៅទីគាត់នៅតែខឹងមិនទាន់បាត់ចាំពេលដែរអ្នកនាងបាត់ខឹងអ្នកប្រុសចាំចូលទៅជុំគាត់ចេសើពោលឡើងដល់សំឡេងតានតឹងព្រមទាំងអោយមកចូលបន្ទិះហាក់ដូចជាការសំទោសយើងចង់ជប់នាងលើកដៃយើងទៅជាសើខាលអែប្រាប់ទៅកូនចៅសំណោះបន្តមកក៏ដកដៃចេញបោះចំហៀនញញ័រទៅផ្លែនអ្នកប្រុសមានរបួសកុំខ្វល់អីយើងមិនអីទេអ្នកប្រុសរករបួសឲ្យរួចរាល់សិនទៅចាំពេលដែរអ្នកនាងបាត់ខឹងចាំមកជួបគាត់វិញអត់ទេយើងចង់ជួបនាងពេលនេះខាលអេឆ្លើយតបតាមតែប៉ុណ្ណឹងក៏បោះចំហៀនធំធំចូលទៅវិញរឿងឈឺជើងទុកមួយឡែកសិនព្រោះពេលនេះអ្វីដែលគេទៅធ្វើគឺទៅជួបឆេលាអាឲ្យបានសិនមើលនាងឲ្យឃើញផ្ទាល់ភ្នែកដើម្បីឲ្យដឹងច្បាស់ថានាងមានសុវត្ថិភាពឬអត់អ្នកប្រុសខាលអេចានធ្វើចូលទៅការក្នុងផ្លែនតែរបស់គេទៅសម្លឹងមើលសេះស្អាតរៀងស្ដាដែលរត់មកជ្រោះក្នុងម្ដងរបស់គេយ៉ាងយូរកំពុងតែអង្គុយផ្អែកក្នុងទៅនឹងក្បាលក្រេដែលតែមុខមាត់មិនទៀងតែសោកសៅខ្លាំងដោយមានអ្នកគ្រូពេទ្យរុះស្អាតកំពុងតែអង្គុយក្បែរចាំថែរបួសឆេលីអាខាលអែអូទាឡាដល់សម្លេងត្រៃអូរួចខានាងនឹងខ្លួនឡើងមកវិញអ្នកកំឡោបោះចំហៀនចូលទៅញាប់ស្អែកភ្លេចអស់ការឈឺចាប់ដែលនៅលើខ្លួនប៉ុន្តែកុំចូលមកជិតខ្ញុំអីសោះសម្លេងស្រួយស្អែកព្រោះមកសបីកំឡាំងលាន់ឡើងធ្វើឲ្យខាលអែបបផ្នែកធំធំហើយទូកជឿបន្តិចសម្លឹងទៅរៀងស្ដាងដែរងាកមុខចេញបែរខ្នងដាក់គេដូចមិនចង់សបីតែឃើញទូករៀនរបស់គេឆេលីអះអ្នកកំឡោធ្ងោឲ្យឈ្មោះនាងក្រមុំក្នុងដើមកោដែលសម្លេងឈឺចាប់ថ្ងៃនេះពាក្យសបីរសារកំណែរបស់នាងធ្វើឲ្យគេឈឺចាប់ខ្លាំងណាស់នាងបែរខ្នងមិនប្រងាកមកប្រឈមនឹងគេទាំងដែរអ្នកកំឡោចង់ជប់នាងស្ទើរស្លាប់លោកចេញទៅសិនទៅខាលីអេម៉ាលីកាងាកទៅប្រាប់រៀងក្រាស់ដែលឈរត្រឹងសម្លឹងទៅឆេលអាដែលកាផ្នែកឈឺចាប់ឃើញហើយក៏មានអារម្មណ៍ថាអាណិតខ្លាំងណាស់អត់ទេខ្ញុំចង់ជួបឆេលអាខាលអេតបទៅវិញដល់សម្លេងមមមានអ្នកផងតែជំនះបោះចំហៀនចូលទៅបន្តទៀតបើលោកមិនតែចូលមកទៀតខ្ញុំនឹងខំបណ្ដាលឲ្យស្លាប់ជើងមមដែលកំពុងតែមានចលនាមុននេះហើយជាឈប់ត្រឹងខ្លួនរបស់គេញ័រខ្លាំងសន្តែឈរមិននឹងទៅជារបស់គេស្ដាប់ច្រឡំមែនទេនាងប្រាពាកខាំងខត់ការជួបដៃការដោះម្លឹងបង្ហាញការស្អប់ខ្ពស់រដ្ឋៈនឹងនេះនៅតែស្អប់គេដូចពីដែរនិយាយមែនទេឆេលីអាបងគ្រាន់តែចង់ទៅមើលអូនថាបានសុខឬអត់បងគ្រាន់តែបារម្ភតែប៉ុណ្ណោះខាលអេបដូរពីនិយាយជាមួយនាងក្រមុំមកជាបងនឹងអូនយ៉ាងស្និទ្ធបំផុតគេសម្លឹងក្នុងតោដៃញ័រតត្រឹតពីចម្ងាយនាងដូចជាកំពុងតែយំក៏លងមកបងដឹងថាបងអក្រក់បងសំទោសបងដឹងថាបងធ្វើបាបអូនឲ្យឈឺចាប់តាមលើកាយតាមលើចិត្តយកខុសចាប់រកាន់លើប៉ាក្មេដែលសម្លាប់ប៉ាបងសំទោសដែលធ្វើឲ្យអូនរងទុក្ខសំទោសដែលបងឈោមមើលគេធ្វើបាបអូនតែក៏មិនអាយចូលទៅជួយបានបងអត់បានកាន់ណាបងនឹងថាអូនស្អប់បងខ្លាំងប៉ុន្តែឈប់ស្អប់បងមួយភ្លែតទេអាបងទៅជិះសម្លឹងមកអូនឲ្យច្បាស់ដឹងទេថាបងចង់ជួយអូនប៉ុណ្ណាខាលេអេរៀបរាប់ក្នុងទៀងសារភាពទុកកំហល់ឮទៅកាន់អ្នកម្ខាងទៀតចោលអ្នកនឹងច្បាស់ថាគេពិតជាទទួលស្គាល់កំហុសខ្លួនឯងហើយពិតជានឹកនាងខ្លាំងណាស់ត្រឡប់ទៅវិញទៅថ្ងៃក្រោយក៏មកហាងខ្លួននៅក្បែរខ្ញុំទៀតទៅរកចេសិការបស់លោកទៅអោកសពនាងអានណែដៃទៅព្រោះបើលោកលេងដៃនាងអាចនឹងឈួតស្លាប់ទៅរកបាយដៃលោកទៅកាចោះហើយយ៉ាងម៉េចពេលនេះត្រឡប់មកវិញព្រោះតែចង់សម្លុតសួររកឬលេខកូតទៀតហើយមែនទេតែខ្ញុំប្រាប់បានថាមិនដឹងបើសិនខ្ញុំដឹងខ្ញុំនឹងប្រាប់លោកដើម្បីឲ្យលោករលាយបាត់ពីជីវិតរបស់ខ្ញុំរហូតទៅឆេលេអាតទៅវិញទាំងមិនងាយអារម្មណ៍ឈឺចាប់ជាច្រើនប្រមូលចូលមកក្នុងប្រអប់ទូនរបស់នាងរកខ្លាចជាការស្អប់កាន់តែខ្លាំងនាងចាំច្បាស់ណាស់ព្រោះតែបន្តសម្ងាត់នោះគេព្រមឲ្យចេសិកាធ្វើបាបនាងស្ទើរស្លាប់ស្ទើររួមព្រោះវានោះគេប្លែកដៃរបស់នាងចេញគ្មានសំណង
ទោះបីអ្នកអង្វរទាំងខ្លែសូមឲ្យគេនៅចិត្តក៏ដោយនឹកទៅដល់ចំណុចនោះឆ្លិអាសត់តភ្នែងបានមិនតែទៅសំលេងមិនឲ្យធ្លោចេញយើងសំលេងយំអរណាម្នាក់ដឹងនាងពិតជាឈឺចាប់ខ្លាំងណាស់នៅពេលដែលគេឲ្យតម្លៃមកនាងតំតាជាកូនសោសម្រាប់បំពេញមច្ឆតារបស់គេគ្រត់រហាមទាំងចូលរបស់បរិសម្នាក់នោះមានតែពាក្យថាបន្ទោសសម្ងាត់បន្ទោសសម្ងាត់ពិតជាធ្វើឲ្យឆ្លិអាឈឺចាប់ខ្លាំងណាស់នាងក៏មិនដឹងថាខ្លួនឯងឆ្លងគេតាំងពីពេលណាដែរគ្រាន់តែដឹងថាពេលដែលគេនៅក្បែរស្រីផ្សេងនាងពិតជាឈឺចាប់ខ្លាំងណាស់ស្អប់គេខ្លាំងណាស់ស្អប់រហូតមិនចង់ឃើញមុខរបស់គេមួយជីវិតឆេលីអាមិនមែនបែបនោះទេកុំគិតអញ្ចឹងអីណាព្រោះតែវាទោះខ្ញុំស្លាប់នោះក៏លោកមិនខ្វល់តែជាខ្ញុំលើច្បាស់ច្បាស់លោកត្រូវការវាខ្លាំងណាស់រហូតប្រលេះដៃខ្ញុំចេញទាំងឲ្យអ្នកផ្សេងកុំឲ្យទើសមុខហើយពេលនេះមកធ្វើស្អីមកសឹកទៅអីឆាប់ចេញទៅខ្ញុំមិនចង់ឃើញមុខលោកទៀតនោះទេឆេលីអាបងដឹងបងខុសតែបងគ្មានជម្រើសបងក៏មិនចង់ទុកអូនចោលដែរឆេលីអាខ្ញុំនិយាយទៅខ្ញុំថ្លង់ម្ដងនេះឆេលីអាសាយចេញមកដល់សំឡេងយំធ្វើឲ្យខាលអេរន្ធត់ចិត្តខ្លាំងណាស់នាងច្បាស់ជាខឹងគេខ្លាំងណាស់ហើយរាល់លើកាសែប្រាប់ថាស្អប់មិនលូបពីចុះពេលនេះនាងស្អប់គេប៉ុណ្ណាទៀតទៅជាសើនឹងម៉ាលីកាក្លេកមើលមកគ្នាស្ងាត់មាត់ជ្រៀមព្រោះដឹងច្បាស់ថាពេលនេះពួកគេមិនអាចលូតមាត់បានជាដាច់ខាតឆេលីអាបងសុំទោសខាលអេពោឡាងដល់សំឡេងញ័រគេសង្កេតស្ទុះទៅអប់នាងអានណែនខ្សឹបពីសំទោសដល់រជិះនាងឲ្យបាន100ដុល្លារដើម្បីឲ្យនាងធូរចិត្តឈប់ខឹងប៉ុន្តែក៏មិនអាចធ្វើបានគេមិនហ៊ានចូលទៅជិតនាងហើយថានាងនឹងធ្វើដូចមាត់ថានឹងស្លាប់ឆេលីអាម្នាក់នឹងចង់ស្ទះយ៉ាងនេះនាងច្បាស់ជាធ្វើវាមិនខាននោះទេតើសំទោសអ្នកណាឲ្យឆ្ងាយពីខ្ញុំទៅខ្ញុំគ្មានទោសឲ្យលោកទេពេលណោះចាប់អាចឈប់ខឹងបងឆេលីអាមិនអាណិតកូនដែរខូចចិត្តពេលប៉ះម៉ាក់ឆ្លុះគ្នាទេមែនទេរៀងក្រាស់នៅតែតវ៉ាមិនឈប់គេដឹងថានាងជំនួសរឿងមីនីពេលធម្មតាក៏ពិបាកនិយាយគ្នាទៅហើយកាន់តែពេលខឹងក៏តែពិបាកចូលចិត្តប៉ុន្តែគេគ្រាន់តែចង់សំទោសសំលប់នាងកំហុសទាំងអស់ហើយចាប់ដើមសារជាថ្មីវិញឆេលីអាក្តាប់ពោះខ្លួនឯងតិចតិចសត់តែភ្នែកមកមិនម៉ាត់ប៉ុន្តែទោះសំឡេងយំជាប់បានយ៉ាងល្អមិនអាចណាមម្នាក់បានលើឡើយគេជាអ្នកធ្វើឲ្យនាងហត់នឿយសាងរឿងគួរឲ្យស្អប់រាប់មិនអស់កូនរបស់ខ្ញុំគេខ្សឹបប្រាក់ខ្ញុំថាមិនតែខ្ញុំម្នាក់គត់គឺគ្រប់គ្រាន់ហើយគេមិនត្រូវការប៉ាដែលគ្មានទៅនោះគាត់ត្រូវអាត្មានិយមគាត់តែប្រយោជន៍ខ្លួនឯងបបងគេឥតលក្ខក្នុងការប្រមាណនោះទេសម្រាប់គេលោកគ្រាន់តែជាអ្នកដែលធ្វើបបម៉ាក់របស់គេរងទុកតែប៉ុណ្ណោះឆេលីអាអ្នកកំឡោះរកនឹកនិយាយស្ដីមិនតមិនបានបានតាមតែហៅឈ្មោះនាងក្នុងគូក្បាលរបស់គេវាហាក់ដូចជាជាប់គេនិយាយក៏ដើម្បីមិនចេញប្រតែកាចេញចាំលើពីសម្ដីរបស់នាងមួយម៉ាត់មួយម៉ាត់គេចុកឆ្អសឹងតែមិនអាចឈរនឹងលំនឹងទៅតែចំហតែម្ដងចេញទៅតើខ្ញុំមិនតន់អស់ការអត់ធ្មត់តើផុតសំបីតែស្នោដង្ហើមរបស់លោកអាចលើកដល់ជាតិរបស់ខ្ញុំពួកខ្ញុំអាចនឹងឈប់ដល់ដង្ហើមអ្នកនាងរបស់ភូមិគឺដល់បីល្បាយរបស់ពាកបណ្ដេញមិនឈប់ទាំងតបផ្នែកស្រស់នាងក៏ឈឺចាក់ដូចគ្នាចាំជួបគេដូចគ្នាជីវិតឯកាមួយនេះចាំអានភាពកក់ក្ដៅនឹងត្រូវការការស្ដែងមួយដែលផុសចេញពីចិត្តដូចគ្នាប៉ុន្តែបរិសម្នាក់នេះមិនអាយឲ្យនាងបានគេឲ្យនាងត្រឹមតែភាពឈឺចាប់យ៉ាងអាត្មានិយមការដែលបបព្យាយាមទៅមិនអាចមកបែកអូនព្រោះបងធ្វើដើម្បីកម្ចាត់នៅអក្រក់ដែលធ្វើបាបពួកយើងពេលនេះគ្រប់យ៉ាងចប់អស់ហើយពួកវាទទួលកម្មពីហើយចាំមិនក៏អូនមិនអាចលើកលែងឲ្យបងបងមិនមែនចង់ចោលអូនទេប៉ុន្តែព្រោះវាចាំបាច់ពេកចាំបាច់ព្រោះវាគឺជាវត្ថុបំណងដល់ស្មារតីរបស់លោកពេលនេះស្អីក៏ខ្ញុំមិនចង់លើដែរឆាប់ចេញទៅទៅឲ្យផុតទៅខ្ញុំមិនចង់ជួបមុខលោកទេឆេលីអាតែកំហុសខ្លាំងខ្លាំងតែតែភ្នែកហូរមកប៉ាត់ម៉ាន់អានឹងជឿយ៉ាងម៉េចបានថាគេធ្វើដើម្បីនាងព្រោះរជានេះលើច្បាស់ច្បាស់ម្ដងណាក៏គេថាអាននាងរស់ដើម្បីជញ្ជក់រោគផលប្រយោជន៍ដែរបងនឹងចាំអូនចាំអូននៅខាងក្រៅរហូតដល់អូនព្រមជួបបងខាលអេតបទៅវិញបង្ហាញពីការតាំងចិត្តយ៉ាងមុតមាំតែក៏មិនអាចធ្វើអ្នកម្ខាងទៀតរំភើបចិត្តបានទោះដឹងថាពេលនេះនៅខាងក្រៅភ្លៀងធំយ៉ាងណាក៏ដោយទូលោកចាំដល់ស្លាប់ក៏ខ្ញុំមិនលើកលែងទោះឲ្យលោកដែរបងចាំហើយសូមការជិះចាប់ដែរបងធប់ធ្វើដាក់អូនពេលកលំទៅពោចាប់អ្នកប្រុសរូបស្អាតក្បោះចំហៀនចេញវងទាំងលំបាសន្តិភាពរបស់ម្ចាស់ប្រុសវិបាកភ្នែកខ្លាំងពេកជាធ្វើស៊ូទៅទោះប៉ុន្តែខាលអេក៏ដាក់ដៃចេញពីជំនួយហើយបោះចំហៀនមួយមួយចេញទៅទាំងជើងកំរើកសឹងមិនបានអ្នកប្រុសកុំខ្វល់ពីយើងឆេលីអាជក់ដៃខ្ទប់មាត់ហើយយំសរសឹងក្រោយពេលដែលដឹងថាអ្នកកំឡោះចេញបាត់ឆេលីអាក៏ប្លែងតែភ្នែកដែលខំទប់ទាំងប្រមាណឲ្យហូរតាមសរីប្រអប់ដៃតូចមកទប់ទ្រូងដែលឈឺអួរណែន
ซึ่งแต่สลับนิ่งปฏิชื่อจับขลังนะชื่อคลางโฮดหันเลยกุมยมเอ้ยมาเลกาจอมกสอสมาร์ทบอสนี้กระมมลุงลุงนิ่งโยอรัตบอสเชลล่านิ่งคังขลังพลูเปได้นิ่งเพยคลายเจียเยี่ยงจุ่มแนวอุปสรรคจมูกนังโกนได้บัดเทยสลับนึงรู้ข้าและบาจีมันเนื้อเกิดจอนี้อันนิ่งยมแตงเพยคลายอารมณ์แบบนึกเวียนใส่นามันเนี่ยจองอ้อยเนี่ยได้จีปาดบอกกลมดอกอ้อยหนุ่มตีเลือหลงนี่ขึ้นเป็นอาณาสลังปฏิเมนตีบัดปิดปลายหนึ่งแม่ขึ้นก่อการแต่อัดบานแก่และได้จมูกจิตขยมคือโมดังใบแต่พับระยอดแต่ปนน้องแตงเมกาไม้แตงเชสกาพร้อมแตงพร้อมมันเนี่ยนู้ฮึฮึขยมก็ใจชื่อจำขยมก็ใจจังมาพิบก็กระดังและปัดประกอบหมดได้ใช่แหละยมเดียบรอแตงสำเร็จชื่อจับขลังปีเธอไอ้มาเลกาโดนดังห้ามทมให้เตียงเนี่ยมอบไอเลือสมาในใบปลากำลังจินบานเนียงพร้อมมาเบ็ดดวงอภัยตัวไอคาเลเอนี่ใช่ไหมจะโดนเคยพิบก็กระดังมวยอย่างปัดประกอบก็มันเนี่ยไอวีนังนอมมันเนียงการแต่ทะเลตึกน้องพิบชื่อจำอติเขียวสับกี ในขางครางอันในวิ่งแนบเราฉบองกระปงแต่โฉกระดาเพลียงแต่กลุ่นย้อนตัดรื้นลำนาตักเพลียงสับโมจุกจอมเลอเรียงกายระบอกกี ลีนังตักเพลียงบอกมนุษย์ปูกายสระจอมมกปลุกแต่ชื่อจำเนียงประหยัดสับกี้ขลังในสับเราหอบบัดเดงจริงมีสนนอมันตกไปสมัยแต่สับกาบอสายระบอกกี ระบุกระดาในเลอเรียงกายจับดามเธอตกบอกมันเองเฉาะยกกำลังจังปีกลุ่นไอบัดบังจะเรื่อยเรื่อยปัญตาเวียมันชื่อสมานังเพลจัดดัดเริ่มมนุษย์ดักลุ้งสันแหลงสักเบิ้มหนูตีเนปโรเพลียงขลังนั้นเนปโรดอกกระไหลจดกเพลียงรถระบบสันเตอร์เนปโรเจ็กเซอร์ไซประหนังนั่งตับเพลียงพร้อมเตียงอังรุ่นใดบอกข้าและเอ็กซ์ต้องได้อังวอลต่อไปอาจจะไว้ประดอตลับตือห้ายกจะตกได้จะพกลุ้นไอ้มาโดกุกฟอไปยืงไอ้เจ็กเซอร์ยืนหนึ่งจำอ้อยเฉลี่ยพร้อมจุบยืงยืนหนึ่งส่งการชี้จับได้ยืนทับเธอดันนิ่งข้าและเอ็กซ์ก็เวียดได้จริงปีกาตองเทียร์บักก่อนจะอัพเจียมชออ้อยหนึ่งสมน้องติดเวียดได้บัดจิตส่งคำทานเนี่ยมาคางเทียร์โยพรมเจงมองจุกีเป็นนี้แต่เพราะกระปูแต่เบ็ดบุบบอร์ดไปครุ่นไอ้พงไอ้ตื่นสมดาตื่นยังจำตื่นสมดายจิตสมออ้อยปปวนบ่อยืงเลือดเลี้ยงตัวอ้อยยืงเป็นนี้แต่นี้กระปูแต่ขังขลังตัวเป็นแต่เพราะเจียมอย่างนั้นก็มันประกาศท่าบ้านจุกใจได้พูดเลี้ยงขังขลังตัวยังเจียมส่งการชี้จับได้ถลอกเธอดันนิ้งก้มขวัดยืงจีซื้อรู้ไอ้กระดังไทยยังสลายเนียงคลังปนนาตามชื่อปนนังมาสปาเนียงเปียสใบดันเนียงใส่บันดังยังหนูเตเรียงกระดาษโต๊ะตัววิ่งพร้อมเตรียมประการโกจมหอยังจอกเกสเป็นไงพร้อมเตือนนาได้ขาดบัตรสัญชาติและอามันพร้อมเจกมาจุกเกย์เจสเซอร์บัตรหมอดชิงชอสเงียมสำลังจะไว้นี้เกดังจะบัตรทาคาและแอสแรงชาติและอาคลั่งนะครบดังฮามเจงจอดบอกเกย์เมียนตายชาติและอาโรคนักกบรามโรคนักกบขวาสลายคลางระหอบประจันจะบวกเกติดพงร้อนตาเกจิมนูกำราวเชี่ยมกระดังพี่ป้าทั้งสัปดาห์ประหารจีเนสตาดูจีเชลเลอาเกก็ตรอมันบานระหอบกัดเมืองเดืองคังซอฟคลี